តើអ្នកនេះអឺថ្ងៃនេះភ្លៀងដឹងរៀងរាំងម៉ោងប៉ុន្មានទៀតអញ្ចឹងយើងមើលពាក្យហើយបាទពាក្យទី1គឺយើងអានថា将來បាទ将來យើងក៏ប្រែថាអនាគត将來អនាគតពាក្យទី2យើងអានថា未來បាទ未來យើងប្រែថាអនាគតបាទដូចគ្នាពាក្យទី3យើងអានថា改變改變យើងក៏ប្រែថាកែប្រែបាទ改變យើងក៏ប្រែថាកែប្រែពាក្យទី4យើងអានថា命運បាទ命運យើងក៏ប្រែថាជោគវាសនាបាទ命運ជោគវាសនាពាក្យទី5យើងអានថា知識បាទ知識យើងប្រែថាចំណេះដឹងបាទ知識ចំណេះដឹងបាទហើយនេះគឺយើងអត់សំឡេងទេណាណា知識ចំណេះដឹងបាទពាក្យទី1អានថា将來យើងប្រែថាអនាគតពាក្យទី2未來យើងប្រែថាអនាគតដូចគ្នាពាក្យទី3អានថា改變យើងប្រែថាកែប្រែពាក្យទី4យើងអានថា命運បកប្រែថាជោគវាសនាពាក្យទី5យើងអានថា知識បាទ知識យើងប្រែថាចំណេះដឹងបាទ知識គឺចំណេះដឹងបាទ OK មានប៉ុណ្ណឹងឯង bye bye 再見。